ខ្លួនចៃថានៅពេលដែលតតដូចចៃថាហើយបាល់ចៃហើយចូលណាមួយចៃថាអារម្មណ៍យើង control អត់ល្អវាតាម mistake ហើយអត់ control control នៅពីការខាងហ្នឹងហើយពេលត្រូវនៅប៉ុណ្ណឹងដែរតាមទីកំហុសមួយដល់ខ្ញុំនោះហើយគាត់អារម្មណ៍មួយនៅពេលដែលជើងទី1យើងតចូលផលខោវាសบายចិត្តប៉ុន្តែជើងទី2នៅពេលដែលយើងតចូលវាចង់ថាធម្មតានៅពេលដែលកីឡាករលេងចង់គាត់ចូលតអីប៉ុន្តែពីតខ្ញុំនឹងកែប្រែចៃថាធ្វើឲ្យបានល្អហើយនឹងជួយគ្រប់ឲ្យបានលទ្ធផលល្អជាង